ជម្រាបសួរបងប្អូនបងប្អូនចាថ្ងៃនេះគឺនឹងខ្ញុំសូមធ្វើការឆ្លើយសំណួរទៅដល់បងប្អូនប្រុសម្នាក់ដែលគាត់បានសួរខ្ញុំហេតុអីក៏បងដកពាក្យពីការប្រកួត Miss Queen Cambodia អញ្ចឹងណាហ្នឹងហើយដោយសារតែខ្ញុំដកពាក្យក្នុងការប្រកួតណាទី1គឺរូបសម្បត្តិរបស់ខ្ញុំអត់សូវស្អាតទី2គឺចំណេះដឹងរបស់ខ្ញុំគឺរៀនត្រឹមត្រឹមទី9អញ្ចឹងទី3គឺដោយសារតែនាងខ្ញុំធ្លាប់មានប្រវត្តិមិនល្អអញ្ចឹងណាវាអត់ស័ក្តិសមជាមួយនឹងការប្រឡងហ្នឹងឯងអញ្ចឹងបានធ្វើឲ្យនាងខ្ញុំដកពាក្យចាហ្នឹងឯងហាត់ផលមានតែប៉ុណ្្នឹងឯងណាចាអរគុណច្រើនសម្រាប់សំណួរហ្នឹងអរគុណមែនតើហ្នឹងឯងហើយក៏សូមជូនពរបងបងដែលគាត់ប្រឡងនៅក្នុងកម្មវិធី Miss Queen Cambodia នេះសូមឲ្យគាត់នឹងជួបជួបទាំងអស់គ្នាផងនេះនឹងឯងអរគុណច្រើនឆ្នោថាមើលកូនក៏អូនបោកខោអាវក៏អូនហើយលេងចានក៏អូនបោកផ្ទះក៏អូនចូលអាមុនរៀបការកែសម្ដៅធ្នមអូនដល់ក៏ហើយមានកូនស្អីស្អីក៏អូនហើយវត្តចិនចំខ្លាំងនឹងជុំក្រៃមុំប្រាំងមិនចេញខ្លាំងទេដឹកហើយតាមពេលលេងស្នាយនៃតែសោះក៏អាឡ័យពំងាវីចាសុំជាពីងមុខសាជីវាប៉ុណ្ណឹងហេតុផលឲ្យស្រីលងជឿទុកសៅនៅត្រង់នេះចង់មិនបាច់សុំទោសរឿងទាំងប៉ុន្មានអូនជាប្រុសពូនមានជាសំសាបងថាគេស្លូតអាយអូនឆ្នាំស្ដាប់ពាក្យបងអូនសែនជាចិត្តខ្លាំងណាស់តើវិញខ្លះគេហ៊ានលះបងធំគិតថាអូនជាស្រីមានសំណាធ្លំអង្អងប្រាប់គេថាបងស្នេហ៍អូនមានកលោផឹកស៊ីទេវើយល្ងាចហើយម្លេះស្ងាត់ម្លេងឲ្យតែមកឲ្យចេញមកកេងម្លេះស្ងាត់ម្លេងខ្ញុំមិនហត់និយាយរឿងរ៉ាវអីបែបនេះទេអេស្អីគេនេះលោកកោះខ្ញុំទៀតហើយអត់មានស្រីណាចង់ធ្វើប្រពន្ធចុងគេទេលួចស៊ីយប់លួចស៊ីថ្ងៃលួចស៊ីផងគេហ្នឹងទេអ៊ុយអត់សប្បាយចិត្តទេលួចគេស៊ីនោះណាវាអត់សប្បាយចិត្តទេណានេះណាក៏ចង់ធ្វើប្រពន្ធដើមនេះណាគេក៏ចង់បានដោយតាស៊ីវលដែរនេះណាគេក៏ចង់បានដែរគុំទៅបន្ទោប្រពន្ធចុងគុំប្រអាប់បន្ទោទៅរឿង